បាទឥឡូវយើងងាកមករឿងនៅសៀមរាបមួយទៀតហើយបាទលោកលីលឿនប្រធានក្រមប៉ូលីសចរាចរណ៍ក្រុងសៀមរាបបាទមានអីជាចំហបាទបាទវាដាក់អីពុកលួយជាចំហបាទប្រទេសមានច្បាប់គ្រួសារមានវិន័យបាទពលរដ្ឋគោរពច្បាប់តែមន្ត្រីអនុវត្តច្បាប់មិនគោរពច្បាប់បាទជាក់ស្ដែងកន្លងមកយើងឃើញហើយបាទអ្នកជិះម៉ូតូបាទជាពិសេសសមត្ថកិច្ចផ្ទាល់តែម្ដងគាត់អត់ហ៊ានពាក់មួកសុវត្ថិភាពទេខ្លាចគេអត់ស្គាល់មុខគាត់ថាណែខ្ញុំប៉ូលីសខ្ញុំមន្ត្រីរាជការខ្ញុំសមត្ថកិច្ចបាទគេស្គាល់មុខគាត់ប៉ុន្តែគាត់ជាគំរូបាទបែរជាគាត់មិនជាគំរូទេបាទជាក់ស្ដែងកាលពីព្រឹកថ្ងៃអង្គារបាទទី6ខែវិច្ឆិកាកន្លងមកបាទឆ្នាំ2018នៅចំណុចផ្លូវតនុយសង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបបាទមានបរិសម្នាក់នោះឈ្មោះស៊ីមហៀមអ្នកយកព័ត៌មានកសែតមាតុភូមិបានលុបភរិយាទៅដល់ចំណុចខាងកើតហេតុនោះត្រូវប៉ូលីសចរាចរណ៍មួយក្រុមមានគ្នា7នាក់បាទដែលអ្នកមានដឹកនាំមេដឹកនាំម្នាក់ដោយលោកលីលឿនបញ្ជាផ្ទាល់កាក់ឲ្យឈប់ដោយភរិយាគាត់មិនពាក់មួកសុវត្ថិភាពបាទហើយលោកស៊ីមហៀមនឹងបានយកប្រាក់ទៅបង់តាមច្បាប់តែពេលសួរថាអ្នកក្រោយមិនពាក់មួកត្រូវផាកប្រមាណបងបាទប៉ូលីសស្រីម្នាក់ឆ្លើយថា15,000រៀលបាទគាត់ក៏សុខចិត្តបង់ដោយសារប្រពន្ធគាត់ជាអ្នកខុសបាទតែចៃដន្យអីពេលកំពុងឈរចាំគេសរសេរបង្កាន់ដៃប្រាក់ស្រាប់តែមានអ្នកបើកបរឡានមួយមានកំហុសអត់ពាក់ខ្សែក្រវ៉ាត់ត្រូវផាកប្រាក់20,000រៀលតែកង់ឡានថាមានតែ15,000រៀលភ្នោនឹងមិនយកប្រកាន់ដៃប្រាក់បងប្រាក់បាទប៉ូលីសក៏យកចំណែកអ្នកជាក់អ្នកជិះម៉ូតូអត់ពាក់មួកម្នាក់ទៀតឲ្យ10,000រៀលដោយថាអត់យកប្រកាន់ដៃបងប្រាក់ដែរបាទប៉ូលីសយកទៀតដោយសារឃើញសកម្មភាពនគរបាលឈោងយកលុយញាត់កាបូបតបខ្លួនធ្វើឲ្យបាត់ចំណូលរបស់រដ្ឋខ្ញុំក៏ទាញទូរស័ព្ទថត3-4ប៉ុស្តិ៍ទុកជាឯកសារសម្រាប់ផ្សាយរាយការណ៍ជូនមេនគរបាលខេត្តសៀមរាបបាទព្រោះធ្វើអ្នកកសែតយូរណាស់ហើយអត់ដឹងថាក្រមលោកលីលឿនមេប៉ូលីសចរាចរណ៍ផ្លូវគោករកប្រាក់បានដោយងាយស្រួលយ៉ាងនេះសោះបែបនេះហើយបានជាកំណើននៃគ្រោះថ្នាក់ចរាចរណ៍នៅមានកម្រិតខ្ពស់ដោយសារលោកលីលឿនមេនគរបាលចរាចរណ៍បានប្រព្រឹត្តអំពើពុករលួយមិនញញើតបាទអ្នកខ្សែមានភូមិសុំការបញ្ជាក់ពីលោកលីលឿនតាមរយៈទូរស័ព្ទពេលសួរថាអ្នកបើកឡានមិនពាក់ខ្សែក្រវ៉ាត់ត្រូវផាក20,000រៀលម៉េចគេឲ្យប្រាក់10,000រៀលមន្ត្រីនគរបាលយកប្រាក់ញាត់កាបូបហើយមិនចេញប្រកាន់ដៃឲ្យលោកលឿនឆ្លើយថាតាមច្បាប់ត្រូវតែផាកក៏ប៉ុន្តែគ្នាអត់ប្រាក់មិនដឹងធ្វើម៉េចបាទពេលសួរថាអ្នកកូនចៅរបស់លោកប្រព្រឹត្តបែបហ្នឹងគិតយ៉ាងណាដែរបាទលោកលីលឿនឆ្លើយថាធ្វើម៉េចបើគេចេះតែយកប្រាក់មកឲ្យចាំលោកណែនាំបន្តទៀតចម្លើយនេះមានន័យថាពុករលួយឬក៏មិនមែនបាទមិនដឹងថាបាត់ល្មើពុករលួយស្រស់ស្រស់អញ្ចឹងអង្គភាពឆាំងពើពុករលួយគិតយ៉ាងម៉េចដែរទេព្រោះថាតាមច្បាប់1ដុល្លារក៏ជាប់គុកដែរហេតុអីក៏អនុវត្តច្បាប់តែប្រជាពលរដ្ឋដែលគេហៅថាអ្នកគ្រប់បាទបើតែអ្នកមិនគ្រប់តែជាអត់មានបញ្ហាអីកាន់តែស្រួលទៅទៀតបាទវាចូលទៅលក្ខណៈមួយគេហៅថាចិនក្បាលស៊ីក្បាលចិនកតុយស៊ីកតុយបាទយើងឃើញហើយជាទូទៅកុំថាឡើយនៅខេត្តសៀមរាបនៅរាជធានីភ្នំពេញយើងនេះតាមស្តុកនីមួយមួយក៏នៅតែមានចឹងអីលោកស្នងការនគរបាលក៏គាត់មើលមិនអស់ដែរបាទលោកទទួលបន្ទុកខាងស្នងការរងទទួលបន្ទុកផ្នែកចរាចរណ៍លោកទៅមើលមន្ត្រីរបស់ខ្លួនឲ្យមែនទែនព្រោះថាខ្ញុំបានឃើញផ្ទាល់ដែរប៉ុន្តែខ្ញុំមិនថតមិននិយាយថានៅកន្លែងណាទេឃើញថាគ្នាជីកហួសស្តុកឬក៏ជីកកាច់ឆ្វេងស្ដាំបន្តិចទួចខុសហ្នឹងគឺថាទៅដល់អត់និយាយច្រើនទេឲ្យតែហុចតែ10,000ទៅគឺចាញ់រយបាទដោយមិនមានវិក័យប័ត្រទេហ្នឹងគឺថាយកស្រស់ស្រស់តែម្ដងបាទគេមើលវិធីចេះគេមើលវិធីថាមើលណាយើងសែសែតិចបាទមើលណាយើងស្ទីវស្ទីវបន្តិចណាបាទងាយងាយយកលុយស្រួលយកលុយស្រួលតែបើសិនជាអ្នកដែលយើងហំហានតំណងតិចណាតែអញ្ចឹងគាត់និយាយផ្លឹងច្បាប់ច្រើនណាអត់ទៅខ្ញុំចង់និយាយរឿងប៉ូលីសប៉ូលីសនៅគោលដៅនេះមួយទៅខ្ញុំ
bạn đại trầm tí chắc nơi chết hồng con lịch hồng con lôi bà chết hồng con lịch quan coi hai chị cả lá máu ngay luôn ban lôi mình khổ mà phải mới này à lấy nó phải trẻ chết chết ICU tiếc nhở mà không có ai đó không chỉ trẻ cho lóc quạt được hàng mốc ạ chân mà vò cái hàng phải lấy cho full stack full stack cái thục lập không thấy cho lập bà cái đó không thấy cho lập mấy đấy không thấy อ่ะแม่งพลิกกระจกกระจกมังปราบเพียนังไงโปรธนะจราจรการล้างบ้านมาเรื่องที่ดับไปให้គាត់យកលុយកន្លែងនោះស្រួលមិនដឹងខ្ញុំឃើញស្រួលមិនដឹងពួកខ្ញុំអង្គុយហូបកាហ្វេនោះហើយរាជបុនស្ទាក់មកទៅមិនលានមួយ 20000 តោះហើយអត់មានទេហើយគាត់ដាក់តម្លែមដែរទេតែកន្លះម៉ោងគាត់ដូរអ្នកថ្មីមកទៀតហើយគាត់យកលុយកន្លែងស្រួលចៃមានរោបាទឥឡូវយើងងាកទៅខេត្តសៀមរាបវិញទៅវិញអញ្ចឹងលោកលៃលឿនហ្នឹងអ่ะបាទលោកដឹងថាអញ្ចឹងដែរលោកធ្វើឲ្យស្មារតីភាពគ្នាទៅ ກໍຍັງຖ້າគេອັດລຸຍອາມັດເຕີຖ້າອະນະວັດຈັບມີດອລລານະອັດລຸຍຕິດບາດປຽກຖ້າອະນະວັດຈັບຕາພະ 20000 គេមិនអោយលុយនឹងហើយគេព្រមគេទៀមទាវិក័យប័ត្របើថាលោកអោយវិក័យប័ត្រនេះលោកមិនអោយទេព្រោះវិក័យប័ត្រស្អីតែ 20000 លោកដោះសារវាអត់លុយហិចចុះបាទហើយយល់ថាគ្នាចុះបើគ្នាអត់លុយតើករណីហ្នឹងលោកយល់យោគតែអញ្ចឹងឬយ៉ាងម៉េចបាទបើសិនជាអ្នកបាក់ឡានហ្នឹងអត់មានលុយអោយស្មើលោកអោយទៅទេយើងនិយាយអស់ចុះហ្នឹងហើយអញ្ចឹងសូមលោកស្នងការអង្គរបាក់ខេត្តសៀមរាបបាទមើលលោកលៃលឿនហ្នឹងផងបាទកុំអោយគាត់បកកែដល់កោះនោះ គេខនទិញទួញក៏លុយស្អីក៏លុយដែរប៉ុន្តែនឹងគាត់លៃលឿនបាទគាត់លៃលឿនលៃយ៉ាងម៉េចបានលឿនបាទលៃយ៉ាងម៉េចបានលឿនបាទលៃយ៉ាងម៉េចបានលឿនបាទចាក់ឆៃបានលឿនបាទបានលឿនបានលឿនបាទលឿនលៃលោកបាទលៃយ៉ាងបានលឿនបាទយកឲ្យបានលឿនចុះតែយកចំមុខអ្នកខ្សែវាចាប់ត្រឹមយកមុខអ្នកខ្សែអ្នកខ្សែសួរបាទ จ้าอ่ะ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 
ថាអ្វីដែលយើងធ្វើគឺគោរពច្បាប់ទាំងអស់គ្នាទៅយើងក៏មិនបន្ទោសសមាជិកដែលបង្កើតតែរឿងអំពើពុករលួយនេះដែរគឺមកពីយើងដែលបង្កើតអំពើខុសឆ្គងដោយខ្លួនឯងផ្ទាល់បន្តទៅទៀតជិះម៉ូតូយើងដឹងតែ2នាក់ហើយត្រូវតែពាក់មួកសុវត្ថិភាពទាំងប្រពន្ធទាំងប្តីឬក៏អ្នកជិះខាងក្រោយត្រូវចាំបាច់ត្រូវតែពាក់មួកសុវត្ថិភាពហើយនៅក្នុងអ្នកបើកបរនៅក្នុងរថយន្តចាំបាច់ត្រូវតែដាក់ខ្សែក្រវ៉ាត់ការពារជាចាំបាច់បាទព្រោះថានេះជាច្បាប់បាទយើងបំពេញក៏មិនគោរពច្បាប់គេត្រូវតែមានការផាកពិន័យយ៉ាងដូចនេះឯងបាទប៉ុន្តែរឿងដែលកើតឡើងបន្តទៀតនេះគឺការមិនទទួលយកគេថាមិនទទួលយកផ្នែកផ្លូវច្បាប់ឧទាហរណ៍គេចេញវិក័យប័ត្រឲ្យមួយនេះសំណាងឲ្យប្រទេសខ្មែរយើងគាត់តែចេញវិក័យប័ត្រគាត់តែជាការបំមានឲ្យអ្នកឯងបើកទៅដល់ណាក៏បើកទៅនោះបើនៅប្រទេសគេវិញបាទគេដកកាតពាក្យមីនឹងគេចេញប័ត្រឲ្យលោកឯងគ្មានសិទ្ធិបើកអីលើចរាចរណ៍លើផ្ដងផ្លូវទៀតទេបាទនិយាយចំទៅដោយសារស្រុកខ្មែរយើងថាមនុស្សល្ងងក៏អាចបើកបបានដែរឲ្យតែកាន់ចង្កូតទៅមុខបានតែបុកណាបុកទៅអានឹងមានគ្រោះថ្នាក់ចាំគិតទៀតបាទបាទកន្លងមកឃើញតែអញ្ចឹងហ្នឹងហើយអញ្ចឹងដូចលោកលេងលឿននេះបាទគាត់ឈ្មោះគាត់អត់ហើយសុំចោលឲ្យសោឈ្មោះគាត់លេងលឿនបាទលេងមានលឿនតាពិតលោកម្នាក់គាត់ដឹកម៉ូតូដឹកប្រពន្ធគាត់ពីក្រោយគាត់អត់ខុសទេគាត់អត់ខុសច្បាប់ទេគាត់បានបងពីនៃតាមច្បាប់ហើយប៉ុន្តែគាត់ឃើញអ្នកដតីនោះពីអ្នកនោះម្នាក់ខុសឬជិះម៉ូតូអត់មុខដែរគេឲ្យ10000អត់យកវិក័យប័ត្រទេតាគាត់ត្រូវ15000បាទហើយដល់ពេលគ្នាឲ្យ10000អត់ចេញវិក័យប័ត្រឲ្យទេទៅ100បាទហើយឡានមួយទៀតសោតអត់ពាក់ខ្សែក្រវ៉ាត់អត់ពាក់ខ្សែក្រវ៉ាត់ឲ្យ15000ទៅ100អញ្ចឹងគាត់សួរថាឲ្យទៅអញ្ចឹងគិតយ៉ាងម៉េចដែរគាត់ថាគិតមិនបើគ្នាអត់លុយប៉ុន្តែសម្រាប់លោកម្នាក់នេះគាត់បង់ចំនួនប្រពន្ធគាត់គឺតម្លៃ15000ពេញដែលគាត់យកវិក័យប័ត្របាទហើយនេះយើងស្លេះនេះហើយទុកឲ្យស្នងការក៏បាក់ខាត់អញ្ជើញលោកលេងលឿនទៅសួរទៅបាទទៅណែនាំឲ្យលឿនលុយទៅបាទ